បាទមិនទេបាទបងបងឡានត្រាប់បានមួយរួមមួយហត់ចាប់បាក់មានពេលណាតែជាមួយនឹងរីហ៊ូមានចាអរនេះចាកលាកងចាប់ទៅថៃនេះថាស្គាល់អាយរហ៊ូមានវិកអត់ចាដល់ទៅក្នុងតំបន់នេះឃើញហើយចាពេលហើយចាកីឡាចាបើមិនយើងក៏គេមើលទៅស្រីចុះមួយពីរណែបាទចូលផ្នែកមួយបាទមិនមែនបាទមានតែមិនបាទចូលតែគេនេះយើងក៏ចូលដូចគ្នាចាតែពេញពេញបាទពេញតែមកដល់ឡើងតែគឺមានតែគេបាទអូហើយបាទនេះហូមៀសបាទចូលស្រីបាត់តបាទពិតជាមិនធម្មតាមិនមែនបាទសើអូឡើងអរគុណបាទចឹងឥឡូវនេះបាទយើងនៅសកលការប្រកាសរបស់ជូនដល់ទូកលាគុននៃប្រធានាធិបតីកម្ពុជាជុតសេរីវ៉ាត់